ក្តៅក្តៅនៅពេលមុននេះចាប់ខ្លួនជនជាតិឡាវម្នាក់ជនជាតិវៀតណាមម្នាក់នៅចំណតរថយន្តផ្សារទំនើប Eon 3ជាមួយនឹងថ្នាំញៀនជាង40គីឡូក្រាមបាញ់ជូនទៅតុលាការអីបាទដល់កណាបាទមកដល់ចំណតឡានផ្សារ Eon 3ទៀតនេះខ្លាំងហ៎បាទអរគុណបងបងមានសមត្ថកិច្ចរាជធានីភ្នំពេញតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី2ខែមេសាឆ្នាំ2023 បានបើកការសើបបាស៊ូលើជនសរសៃ2នាក់បាទម្នាក់ជាជនជាតិឡាវនិងម្នាក់នឹងជាជនជាតិវៀតណាមពាក់ព័ន្ធទៅនឹងករណីទួញដោដែលខុសច្បាប់នៅសាររធានញៀនប្រមាណជាង40គីឡូក្រាមករណីខាងលើនេះដោយអនុវត្តតាមបញ្ជាលោកនាយម្ដំសណីសន្តិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិនិងលោកនាយម្ដំសណីម៉ាក់ចិតោ អគ្គស្នងការរងទទួលផែនប្រចាំប៉តល្មើសគ្រឿងញៀនក្រោមការបញ្ជាដឹកនាំផ្ទាល់របស់លោកឧត្តមសណៃបាទឯកបាទអខឹងសារ៉ាត់នាយកមន្ត្រីប្រចាំប៉តល្មើសគ្រឿងញៀនកាលពីថ្ងៃទី31ខែមីនាឆ្នាំ2023វេលាម៉ោង6:30នាទីកំឡុងជំនាញមន្ត្រីប្រចាំប៉តល្មើសគ្រឿងញៀនក4ដឹកនាំដោយលោកវរៈសណៃតូប៉ានណុល នាយរងការិយាល័យសហការជាមួយកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្រុមការសម្រាប់ស្រួលពីលោកវង្សសាវ័តមកវង្សសាវ័តព្រះរាជអាជ្ញានៃឯកការអមសាលាដំបងរាជធានីភ្នំពេញបានដំណើរការស្រាវជ្រាវបង្ក្រាបករណីជួញដូរគ្រឿងញៀននៅចំណុចចំណត់រົດយន្តផ្សារតំណើប eon ម៉ល់3 ថតនៅភូមិប្រែកតឡង3សង្កាត់ចាក់អងរ៉ែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញជាលັດតផលកម្លាំងជំនាញបានឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ម្នាក់ឈ្មោះថាប៉ាវវ៉ាំងភេទប្រុសអាយុ33ឆ្នាំជនជាតិឡាវនិងម្នាក់មានឈ្មោះថាបាសុកតាំងបាភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរវៀតណាមបាទជនជាតិខ្មែរវៀតណាមប្រេមអត់ណាបាទសូមជ្រាបចាប់យកវត្ថុតាងរួមមាន សារធាតុញានប្រភេទមេត ਾਮ ្វេតាមីនបាទ ICE ទម្ងន់40គីឡូក្រាមបាទនឹងប្រិមត្ត530.40ក្រាមនិងរត់យន្ត1គ្រឿងបាទពណ៌សម៉ាក Highlander ក្រោយគាត់ខ្លួនសមត្ថកិច្ចបានកសាងសំណុំរឿងបាទជូនសងសាយនឹងវត្ថុតាំងបញ្ជូនទៅសាលាដំបងរាជថ្ងៃនេះភ្នំពេញຈັດការតាមនីតិវិធីផ្លូវច្បាប់បាទ ហឹមដល់កហើយនៅប្រិមត្តបាទគ្រាន់តែធ្នាមញៀន40គីឡូដឹកចូលភ្និញតាមិនមែនធម្មតាទេបងប្អូនណាបាទដឹកចូលភ្នំពេញណាគឺនៅចំណត់រយនសារទំនើប E on បាទ A3 បាទជាមួយនឹងធ្នាមញៀន40គីឡូក្រាមឥឡូវនេះបាទបងៗមានសមត្ថកិច្ចបាទគាត់មិនអោយរួចពីកម្រិតដៃគាត់ទេបាទឥឡូវហ្នឹងក៏ចាប់បានហើយ ហើយក៏រៀបចំសំណុំអង្គការបាញ់ជូនទៅកាន់បាទសាលាដំបងរាជជាទីនេះខ្ញុំពេញតែម្ដងបើសិនជាលើកទៅបាទលើលួសទៅខុសដែរប្រការណាមួយនោះក៏សំខាន់តែពេកទោះបាទជាចុងក្រោយសូមជម្រាប